សួស្តីបងៗទាំងអស់គ្នាថ្ងៃនេះមកជួបនឹងខ្ញុំទៀតហើយជាមួយរបៀបនៃការធ្វើនំប៉័ងអាំងលាបប៊ឺជាមួយនឹងខ្ទឹមសងាយគឺជាម្ហូបមួយមុខដែលយើងអាចញ៉ាំជាអាហារពេលព្រឹកណាជាមួយទឹកដោះគោអញ្ចឹងមកហើយងាយស្រួលខ្លាំងមែនតើបងហើយសំខាន់ណាគឺឆ្ងាញ់ទៀតយើងអាចផែកសម្រាប់ឲ្យកូនយើងដាក់ទៅសាលាអីក៏បានដែរចានេះណែអូននិយាយទៅឡងស្រួយហើយឡងឈ្ងុយបានទឹកដោះគោមួយកែវទៀតចឹងមករួចបាត់ចាឥឡូវមុននឹងចូលទៅកាន់វិធីធ្វើសូមបងកុំភ្លេចជួយ Subscribe YouTube Channel នេះខ្ញុំអ្នកមួយផងដើម្បីទទួលបានវីដេអូថ្មីបន្ថែមទៀតចាតោះឥឡូវយើងទៅមើលពីគ្រឿងផ្សំរបស់យើងទាំងអស់គ្នាតែម្ដងដែលមានតែ6មុខនេះទេចាគឺដំបូងឡើយយើងតែមាននំប៉័ងមួយមុខអាចទិញជានំប៉័ង4ជ្រុងឬក៏នំប៉័ងសាបអញ្ចឹងធម្មតាក៏បានដែរចាហើយយើងមានជីវ៉ាន់ស៊ុយតិចទៅឬក៏ស្លឹកខ្ទឹមអីក៏បានចាដើម្បីឲ្យឈ្ងុយណាហើយបន្ទាប់មកទៀតយើងត្រូវការមានប៊ឺសាបបងចាហើយម្រេចបន្តិចដែរមកចាប់មកបានហើយចាជាមួយនឹងស្ករសអានេះស្ករសបងចូលចិត្តផ្អែមអីបងអាចដាក់ច្រើនតាមនឹងអញ្ចឹងណាហើយនឹងខ្ទឹមចិញ្ច្រាំចាហើយអូខេឥឡូវបន្ទាប់មកយើងចូលទៅមើលពីវិធីធ្វើរបស់យើងតែម្ដងអ្នកដំបងឡើយសម្រាប់ជីវ៉ាន់ស៊ៀវគឺយើងលាងទឹកហាន់ឲ្យស្អាតចឹងហើយទុកវាមួយឡែកមកហើយសម្រាប់នំប៉័ងវិញគឺយើងធ្វើការហាន់វាជាចំណិតប្រឆិតអញ្ចឹងណាបងយើងហាន់ប្រហែលជាកម្រាស់មួយថ្នាំងដៃអីទៅបានហើយកុំក្រាស់ពេកកុំស្អាងពេកអញ្ចឹងណាពេលយើងអាំងទៅគឺស្រួយល្មមតែម្ដងនេះកម្រាស់ប៉ុណ្ណឹងបានហើយបងចាបន្ទាប់ពីយើងធ្វើការហាន់ហើយយើងទុកវាដាក់មួយឡែកមកចាឥឡូវដល់ពេលយើងលាយគ្រឿងគឺយើងត្រូវការមានប៊ឺសាបយើងហ្នឹងចាជាមួយនឹងខ្ទឹមសយើងច្របល់ដាក់ចូលគ្នាទាំងអស់ត្មងណាគ្រឿងហ្នឹងណាចាយើងដាក់មកល្មមទៅបងចូលចិត្តខ្ទឹមច្រើនអីយើងអាចដាក់តាមចំណូលចិត្តចឹងណាស្ករសដូចគ្នាបើមិនជាយើងចូលចិត្តផ្អែមយើងអាចដាក់រៀងច្រើនប៉ុន្តែពេលដែលអាំងទៅអាចនឹងងាយខ្លោចណាហើយជាមួយនឹងម្រេចហ្នឹងយើងដាក់ក៏បានអត់ក៏បានដែរបងខ្លះអត់ចំនួនបាច់ដាក់ក៏បានដែរចាហើយជាមួយនឹងស្លឹកជីវ៉ាន់ស៊ុយនេះមិនមកចាប់ដែរមកបើនិយាយទៅគ្រឿងហ្នឹងយើងអាចសេរីស្រង់តាមចំណូលចិត្តយើងរៀងខ្លួនណាបងចាឥឡូវយើងធ្វើការសកត់ប៊ឺយើងឲ្យវាម៉ត់ល្អមកកុំឲ្យវានៅដុំណាឲ្យវាចូលជាតិជាមួយនឹងគ្រឿងអំបៅម៉ានរបស់យើងមិញហ្នឹងចាយើងជុំសកត់តតែប៊ឺយើងវាទៅជាលបាយតែមួយជាមួយនឹងគ្រឿងណាបែបនេះបងនេះគឺម៉ត់ល្អបែបហ្នឹងឯងអូខេឥឡូវយើងចាប់ផ្ដើមធ្វើការយកគ្រឿងយើងទាំងអស់ហ្នឹងមកបៀកពីលើនំប៉័ងយើងចាបងអាចមានកូនកបិតកាត់នំប៉័ងអីអាចយកអាកបិតហ្នឹងមកបៀកមករៀងស្រួលតែនេះខ្ញុំអត់មានខ្ញុំប្រើកូនលបៀជ័រអញ្ចឹងណាចាយើងបៀកវាឲ្យសព្វមកកុំក្រាស់ពេកណាព្រោះបើសិនជាយើងដាក់ក្រាស់ពេកពេលដែលយើងអាំងមកខ្លាចវាអត់ស្ងួតល្អចឹងបងបៀកតែមកល្មមមកស្ដើងលើហ្នឹងទៅបានហើយចាយើងធ្វើការបៀកម្ដុំហើយយើងបៀកតាមម្ខាងទៅបានហើយបងចាអូខេហើយយើងអាចទុកវាមួយឡែកចឹងមកបៀកតួទៅអស់នំប៉័ងយើងអញ្ចឹងណាចាឥឡូវនេះខ្ញុំបានបៀករួចរាល់អស់ហើយអូខេអញ្ចឹងយើងធ្វើការយកវាទៅអាំងបងអាចដាក់អាំងនៅក្នុង air fryer ក៏បានឬក៏យើងបើអត់មាន air fryer យើងដាក់អាំង oven ក៏បានឬក៏បើសិនជាយើងអត់មាន oven ទៀតយើងអាចជៀននៅផ្ទះយើងក៏បានដែរគ្រាន់ថាពេលដែលយើងអាំងចេះទៅវាក្រៀមម៉ាន់ល្អសព្វសាច់ចឹងណាបងចាយើងដាក់តម្រៀបវាបែបហ្នឹងមកអូខេហើយបន្ទាប់មកគឺយើងធ្វើការដាក់អាំងវារយៈពេលនៅក្នុងកម្ដៅ190រយៈពេលប្រហែលជា10នាទីអីណាបងចាយើងដាក់អាំងវាចោលចឹងមកនិយាយទៅគឺស្រួលខ្លាំងមែនតើហើយនេះបងឃើញពេលអាំងទៅនិយាយទៅឡើងតំណងហ្មងណាហើយឡើងឈ្ងុយជះក្លិនឈ្ងុយសាហាវចាបន្ទាប់ពី10នាទីក្រោយមកឥឡូវនំប៉័ងយើងបានក្រៀមហើយដូចបងបានឃើញនេះណាចាហើយតែប៉ុណ្្នឹងឯងរួចរាល់ជាស្រេចនិយាយទៅគឺស្រួលធ្វើខ្លាំងមែនតើបងហើយក្មេងខ្មាំងអីគាត់ចូលចិត្តណាសម្រាប់ម្ហូបបែបហ្នឹងណាយើងអាចផែកឲ្យគាត់ទៅរៀនជា snack គាត់ជាអីចឹងណា
ហើយសម្រាប់យើងចាស់មានតែទឹកដោះគោមួយកែវចឹងមកនំប៉័ង2 3ដុំទៅគឺរួចជាស្រេចមិនបាច់ចាំបាច់ចេញទៅក្រៅផ្ទះអីប្រហែលណាបងចាអូខេឥឡូវរបៀបនៃការធ្វើនំប៉័ងអាំងងាយហ្នឹងគឺបានរួចរាល់ហើយដូច្នេះបើសិនបើបងមកពេញចិត្តកុំភ្លេចជួយ Subscribe YouTube Channel នេះខ្ញុំម្នាក់មួយផងដើម្បីទទួលបាននូវវីដេអូថ្មីៗបន្ថែមទៀតណាអរគុណច្រើនសម្រាប់ការចូលទស្សនាជួបគ្នានៅវីដេអូក្រោយបាយបាយ